ត្រំពំបានព្រះគ្រូអង្គមនីបានប្រលះទឹកកမ်းអន្តិតសានសជាក្រៅបុរៀនឡើងឆេះគម្ពីបែជានិយាយថាថ្ងៃសល់ជាថ្ងៃចងរៃដែលសារតែជំនឿរបស់មនុស្សរដ្ឋថ្ងៃជាការបត់ណាស់តាមទំនៀមទម្លាប់ប្រពៃណីព្រះពុទ្ធសាសនានៅរៀងរាល់ថ្ងៃសល់ញត្តញោមប្របរសាទជាពិសេសលោកតាលោកយីតែងតែยกចង្ហាន់ទៅប្រគិនប្រសងនិងអុជធូបសុំសុខសบายទៅតាមជំនឿរៀងមកតតែអ្វីដែលធ្វើឲ្យមានការភ្ញាក់ផ្អើលថ្មីថ្មីនេះអតិតស័ងលបីឈ្មោះអន្តិតសានសជាបន្ទាប់ពី រៀបការប្រពន្ធរួចស្រាប់តែបាន chainId វីដេអូលើកឡើងថាថ្ងៃស្អែកគឺជាថ្ងៃដែលធ្វើឲ្យមនុស្សគ្មានក្តីសោកជាថ្ងៃដែលមនុស្សចម្រើនកសលព្រោះមនុស្សដែលទៅថ្វាយបង្គំព្រះបានច្រើនព្រះសីម្មងអស់នឹងរៀងរាល់ថ្ងៃស្អែកគឺជាមនុស្សអាយកាគ្មានទីពឹងជាមនុស្សមានបញ្ហាសតិនិងបានចង្កត់ថាព្រោះតែជំនឿរបស់មនុស្សបែបនេះហើយបានជាធ្វើឲ្យថ្ងៃស្អែកគឺជាថ្ងៃដ៏ល្អប្រែទៅជាថ្ងៃចម្រៃ ដោយការគិតមិនខុសក្រៅពីបានឃើញអន្តរសាសជាចេញមកនយាយបែបនេះມັນដូចការនៅបោះມັນនិយាយបែបនេះទេបានធ្វើឲ្យមហាជនសងដៃនៅអារម្មណ៍ហួសចិត្តនិងនឹកស្ដាយទឹកចិត្តធ្លាប់គ្រប់ស្រឡាញ់សឹងគ្រប់គ្នានិងក្តៅក្រហាយកាន់តែខ្លាំងដាក់ឲ្យបែបនេះថាចេញមកឃ្លីបនេះមកតិចលោកដាក់ចង្ហាន់ទៀតសម្រាប់ខ្ញុំថ្ងៃណាក៏ជាថ្ងៃសល់ ហើយកំបានថ្ងៃសិលនឹងតើអីប្រសងបានយញ្ញោមយកចង្ហាន់ទៅប្រគេនលោកថាគេដឹងហើយគេមិនបែបបន់អីទេគេទៅគោរពប្រសងយកបាយសំឡទៅតើហើយមិនតិតហើយនេះបើលោកឯងគ្មានជំនឿលើសាសនាហັດអ្វីសង្ងមបូសយុម៉េះឬមួយព្រោះតែយកមុខរបរដែលសនុកស្រួលលុយចរច្រើនដោយមិនហត់នឿយហើយមនុស្សចាស់ក្មេងលើកដៃសំពះតិតលោកឯងធ្លាប់បូសដែរហេតុអីបានជាលោកឯងនិយាយគ្មានដឹងអីអញ្ចឹង នយ័យចេញមកសុទ្ធតែព្រះសីមង្គជាមួយគ្នានោះដែរព្រះគ្រូអង្គមនីដែលទទួលបានការគោរពស្រឡាញ់យ៉ាងច្រើននៅលើម ണ്ഡ ែងសង្គមបាននយ័យប្រតិកម្មដាក់ទៅលោកសានសិជាបែបនេះថាសឹកមកវិញរៀបការរួចបែរជាចេញចរិតមកលែលូវអញ្ចឹងអត់ចេះកាយចរិតអីទេធ្វើឲ្យតែកូនខ្មែរប្រជាជនខ្មែរក្តៅក្រហាយគេចេះស្ដីប៉ុណ្ណឹងហើយអត់ដល់ខ្លួនឬមួយក៏ដល់ពេលវេលាវិញនេះសមនឹងកម្មដែលខ្លួនបានសាងហើយ ដោយអស្ចារ្យទេយុវយុវទៅស្រាប់តែវិប្រហាដល់ព្រះសីមង្គដែលខ្លួនធ្លាប់ស្នាក់អាស្រ័យដោយសារព្រះគ្រូអង្គមុនីក៏បានប្រាប់ទៅកាន់អន្តិតសាសជាថាដែលថាអ្នកមកថ្ងៃសិលសត្វតែចងរៃឲ្យបានភ្លឺផ្លែកថាថ្ងៃអបអរសាទរសិលថ្ងៃខែដាច់គឺជាដំណាលដំណរប្រពៃណីជាតិដែលប្រជាជនខ្មែរជាច្រើនតែងតែយកប័ណ្ណសម្ឡងទៅប្រគិនប្រសង់ដើម្បីជាការគោរពប្រអនុបត្តិដល់ប្រពុតហើយបានអុជធូបបានស្រន់ទៅតាមជំនឿអ៊ីចឹងទៅ ភ្ជាប់ជាមួយនឹងការលើកឡើងប្រកឫអង្គមនីបានដាក់ឲ្យទៅលោកសាសជាយ៉ាងចាក់ដោតថាបើចង់ហាមប្រតិបត្តិលែងឲ្យទៅធู่បុនសាងកុសលនៅថ្ងៃសន្មែនចង់កែរត់ធម្មន័យមែនសូមមើតើអ្នកម្ដាយរបស់ខ្លួនធ្លាប់យកបាយសម្លទៅប្រគេនប្រសੰងនៅថ្ងៃសិលដែរឬអត់